ឥឡូវលោកស្រីនៃនាងកញ្ញាជាទីគោរពឯកឧត្តមអភិសន្តិបណ្ឌិតសសុខាអញ្ជើញជាអធិបតីនៅក្នុងពិធីប្រកាសឯកឧត្តមគួចម្រើនចូលកាន់តំណែងជាអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលឯកឧត្តមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៅព្រឹកថ្ងៃទី1ខែកក្កដាឆ្នាំ2024នេះបានអញ្ជើញជាអធិបតីនៅក្នុងពិធីប្រកាសឯកឧត្តមគួចម្រើនចូលកាន់មុខតំណែងជាអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលជំនួសឯកឧត្តមគង់សោភ័ណ្ឌដែលត្រូវចូលទៅកាន់មុខតំណែងថ្មីជារដ្ឋលេខាធិការក្រសួងមហាផ្ទៃដោយក្នុងពិធីនេះក៏មានការអញ្ជើញចូលរួមពីសំណាក់ឯកឧត្តមលោកជំទាវប្រតិភូអមតំណាងឯកឧត្តមលោកជំទាវសមាជិកក្រុមប្រឹក្សាខេត្តអភិបាលរងខេត្តមន្ទីរអង្គភាពជុំវិញខេត្តនិងកងកម្លាំងមានសមត្ថកិច្ចជាច្រើនរូបនៅសាលប្រជុំសាលាខេត្តកណ្ដាលផងដែរនៅក្នុងពិធីនេះឯកឧត្តមអភិសន្តិបណ្ឌិតសសុខាបានថ្លែងនៅការកោតសរសើរដល់ឯកឧត្តមគង់សោភ័ណ្ឌដែលនៅក្នុងអាណត្តិជាអភិបាលខេត្តបានដឹកនាំនិងខិតខំអភិវឌ្ឍខេត្តកណ្ដាលឲ្យមានការរីកចម្រើនបន្សល់ទុកនៅសមិទ្ធផលធំធំនិងស្នាដៃជាច្រើនជាពិសេសរក្សាបាននូវសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈបានយ៉ាងល្អប្រសើរជូនប្រជាពលរដ្ឋបន្ថែមលើពីនេះឯកឧត្តមអភិសន្តិបណ្ឌិតក៏បានថ្លែងនៅការផ្ដាំផ្ញើដល់ឯកឧត្តមគួចម្រើនជាអភិបាលខេត្តថ្មីព្រមទាំងមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធពាក់ព័ន្ធទាំងអស់ត្រូវតែបន្តយកចិត្តទុកដាក់នៅក្នុងការបម្រើសេវាសាធារណៈជូនបងប្អូនប្រជាពលរដ្ឋប្រកបដោយប្រសិទ្ធភាពនិងឆាប់រហ័សជាពិសេសត្រូវតែថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់សង្គមនិងសុវត្ថិភាពនៅក្នុងខេត្តជូនបងប្អូនប្រជាពលរដ្ឋឲ្យបានប្រសើរបន្ថែមទៀតអាជ្ញាធរគ្រប់លំដាប់ថ្នាក់ត្រូវតែពង្រឹងការទប់ស្កាត់ការជួញដូរនិងចែកចាយគ្រឿងញៀននៅតាមមូលដ្ឋានឲ្យមានប្រសិទ្ធភាពបង្ក្រាបលបែងស៊ីសងខុសច្បាប់គ្រប់ប្រភេទបង្កើននូវការផ្សព្វផ្សាយច្បាប់ចរាចរណ៍ផ្លូវគោកនិងខិតខំដោះស្រាយបញ្ហាទំនាស់នានារបស់បងប្អូនប្រជាពលរដ្ឋឲ្យអស់ពីលទ្ធភាពនៅក្រៅប្រព័ន្ធតុលាការឯកឧត្តមអភិសន្តិបណ្ឌិតបានបន្ថែមថាថ្នាក់ដឹកនាំខេត្តមានក្រុមប្រឹក្សាខេត្តនិងអភិបាលខេត្តត្រូវតែបន្តពង្រឹងការសាមគ្គីភាពឯកភាពផ្ទៃក្នុងឲ្យបានល្អពួតដៃគ្នាដើម្បីអភិវឌ្ឍខេត្តកណ្ដាលឲ្យកាន់តែរីកចម្រើនថែមទៀតត្រូវតែខិតខំផ្ដល់សេវាសាធារណៈឲ្យបានល្អប្រសើរដូចជាការផ្ដល់សេវាតាមយន្តការច្រកចេញចូលតែមួយបន្តខិតខំដោះស្រាយនៅរាល់សំណូមពរនានារបស់បងប្អូនប្រជាពលរដ្ឋឲ្យកាន់តែមានប្រសិទ្ធភាពនិងដំណាភាពត្រូវតែលើកកម្ពស់បណ្ដោះបណ្ដាលដល់មន្ត្រីឲ្យមានសមត្ថភាពគ្រប់គ្រាន់ដើម្បីធ្វើកិច្ចការងារប្រកបទៅដោយប្រសិទ្ធភាពនិងលទ្ធផលខ្ពស់នៅក្នុងពិធីប្រកាសតែងតាំងនេះឯកឧត្តមគួចម្រើនអភិបាលខេត្តបានធ្វើការបដិញ្ញាថានឹងខិតខំការពារឲ្យដាឲ្យខានតែបាននៅគុណតម្លៃសន្តិភាពនិងស្ថិរភាពនយោបាយដោយខិតខំអនុវត្តឲ្យបានមឹងម៉ាត់នៅរដ្ឋធម្មនុញ្ញច្បាប់លិខិតបទដ្ឋានគតិយុត្តជាធរមាននិងគោលការណ៍ណែនាំនានារបស់រាជរដ្ឋាភិបាលដែលបានដាក់ចេញឲ្យមានប្រសិទ្ធភាពខ្ពស់អនុវត្តឲ្យបានខ្ជាប់ខ្ជួននៅកម្មវិធីនយោបាយនិងយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាល
រោមការដឹកនាំប្រកបដោយគតិបណ្ឌិតដ៏ខ្ពង់ខ្ពស់បំផុតរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបន្តពង្រឹងនិងសម្រួលនីតិវិធីផ្ដល់សេវាសាធារណៈជាពិសេសសេវារដ្ឋបាលតាមយន្តការច្រកចេញចូលតែមួយសេវាសន្តិសុខស្ដាប់ធ្នាប់សាធារណៈនិងសវត្ថភាពសង្គមព្រមទាំងពង្រឹងនៅយន្តការផ្ដល់ព័ត៌មានទទួលនិងសម្រោះសម្រួលដោះស្រាយបណ្ដឹងក្រៅប្រព័ន្ធតុលាការឆ្លើយតបទៅនឹងតម្រូវការចំពោះសំណើសំណុំពរនិងបញ្ហាប្រឈមចាំបាច់របស់ប្រជាពលរដ្ឋជាពិសេសសម្របសម្រួលជាមួយនឹងស្ថាប័នមានសមត្ថកិច្ចដើម្បីដោះស្រាយនិងស្វែងរកយុត្តិធម៌ជូនបងប្អូនប្រជាពលរដ្ឋឲ្យបានឆាប់រហ័សមានលក្ខណៈទំនើបប្រសិទ្ធភាពតម្លាភាពគណនេយ្យភាពបរិយាប័ន្នសមធម៌សង្គមនិងការជឿទុកចិត្តពីបងប្អូនប្រជាពលរដ្ឋក្រៅពីនេះឯកឧត្តមអភិបាលខេត្តបដញ្ញាថានឹងខិតខំយកចិត្តទុកដាក់រៀបចំកសាងអភិវឌ្ឍលើវិស័យនានានៅក្នុងខេត្តកណ្ដាលកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់រៀបចំកែលម្អច្រាំងទន្លេទឹកស្អាតអគ្គិសនីការគ្រប់គ្រងសំណល់រឹងរាវបន្ទប់ទឹកសាធារណៈការរៀបចំសួនច្បារជាពិសេសការរៀបចំកែលម្អសោភ័ណភាពទីក្រុងនិងទីប្រជុំជនដើម្បីប្រែក្លាយទៅជាក្រុងពាណិជ្ជកម្មឧស្សាហកម្មទេសចរដែលមានគុណភាពបរិស្ថាននិងការរស់នៅប្រកបដោយសុខដុមរមនាស្របតាមប្លង់គោលប្រើប្រាស់ដីក្រុងតាខ្មៅចក្ខុវិស័យឆ្នាំ2030ធានាការគ្រប់គ្រងដីការប្រើប្រាស់ដីការអភិវឌ្ឍនិងការអភិរក្សប្រកបដោយប្រសិទ្ធភាពគុណភាពតុល្យភាពនិងសមធម៌